បតមានអត្តន័យជ្រិមែនសាររបស់អ្នកស្រីត្រីដាណាដាស់ចិត្តចនច័ន្ទលក្ខណាឲ្យពូលពៀកបែបនេះលោកអ្នកបានជ្រាបរួចហើយអ្នកស្រីត្រីដាណាគឺជាថកែហាងបិជ្ជធောមានចំនួនជាច្រើនក្នុងដៃហើយតែនតាច់ចែករំលែកបັດវិសោធចំណេះដឹងចំណេះធ្វើរបស់ខ្លួនឲ្យអ្នកគំត្រយកទៅអនុវត្តចិត្តស្ដាយការពិភពថ្មីថ្មីលោកស្រីបានបង្ហោះរូបថត របបខ្លួនមួយសន្លឹកកំពងមើលទ្រុស័ពអមដោយអត្តន័យខ្លឹមសារថាធ្លាប់ស្ដាយពីពលាអត់បើគិតដល់រឿងនេះចោទទម្លាប់មិនល្អ៤យ៉ាងគឺស្អប់យុពេកខឹងយុពេកអន់ចិត្តយុពេកនិងសម្រាយុពេក៤យ៉ាងនេះដែលខាតកុំបណ្ដៅយុបើស្ដាយពីពលាព្រោះវានាំឲ្យពីពលាកន្លងហួសដោយគមីគ្រុបគ្នាស្ទើរតែមានអារម្មណ៍ មានមនុស្សសេចក្តីចិត្តណាតែมันអាចបណ្តោយពេកព្រោះជីវិតពិតមិនមែនក្នុងរឿងកុនទេជីវិតពិតត្រូវការរសនៅត្រូវការចំអែតក្រពះចិញ្ចឹមកូនត្រូវការកិត្តិយសក្នុងសង្គមអ្នកណាមិនចេះហត់មិនចេះខឹងមិនចេះអត់ចិត្តតែខឹងតែមួយភ្លែតបានហើយសម្រួលអារម្មណ៍បដោតឬការងារជីវិតតើទៀតកុំបណ្តោយអារម្មណ៍ឲ្យបាក់ទឹកចិត្តយូរយូរខ្លាចជាតម្រប់ខ្សិលបណ្តោយតាមវាសនា ត្រូវខំប្រឹងឲ្យអស់ពីកម្លាំងកាយកម្លាំងចិត្តលំហែខ្លះជីវិតមានន័យបើសម្រាកយូរពេកក៏ទៅជាធម្មតាបាត់ទៅហើយសូថាខ្ញុំជ្រោះស្រាយរាល់ថ្ងៃនឹងចេះខាំងអត់ងាប់ហើយមើលតែមុខដឹងហើយហត់ពេកពេកខ្លះមោះម៉ៅពេកខ្លះខឹងតែមិនចេះយូរដោយបាច់ខឹងខ្លាំងខ្លាំងតិចតែអត់ចិត្តណាស់ចែកដល់ណានឹងតែដើម្បីឲ្យជីវិតមានន័យត្រូវតែខំហត់មែនតែសบายចិត្តហត់មែនតែមានក្តីសុខ ក្រៅខើសាមៀនអត្តន័យនិងដាស់ទីនមនុស្សឲ្យខំប្រឹងដើម្បីអនាគតបែបនេះអ្នកនាងចនច័ន្ទអ្នកកាណាក៏បានចែករំលែកចូលទៅក្នុងករណី Facebook ជាមួយនឹង Caption ថាអត្តន័យល្អសម្រាប់លើកតម្កើងនិងទីនមនុស្សឲ្យខំប្រឹងដើម្បីអនាគតបាទប្រិយមិត្តជាទីគោរពក្រាបអាននេះគឺជាអត្តន័យសាររបស់អ្នកស្រីត្រីដាណាដែលគាត់បានបង្ហោះក្នុងម្ដាយសង្គមក្នុងនៃចែករំលែកចំណេះដឹងឲ្យមនុស្សយើងខំប្រឹង ដើម្បីជីវិតរស់នៅប្រចាំថ្ងៃហើយគួរតែចោលតម្លប់មន្ល្អទាំងឡាយ4យ៉ាងគឺថាកុំស្អប់ YouTube កុំខឹង YouTube កុំអន់ចិត្ត YouTube និងកុំសម្រា YouTube បាទកាលណាយើងចោលតម្លប់ទាំងអស់នេះធ្វើឲ្យជីវិតយើងចេះតស៊ូខំប្រឹងប្រែងព្យាយាមដើម្បីក្រពះរបស់ខ្លួនផងដើម្បីចិញ្ចឹមកូនចៅក៏ដូចជាដើម្បីចង់បានកិត្តិយសនៅក្នុងសង្គមនៅពេលបច្ចុប្បន្នបាទព្រោះ រឿងលួយកាក់នេះវាមិនមែនជារបបមួយដែលកើតឡើងឯងឯងទេបាទវាតើឡាខំប្រឹងណាស់ធ្វើបានហើយបើកើតឡើងឯងឯងនោះគ្មានអ្នកធ្វើការគ្មានអ្នករិះគិទេបាទអង្គយចាំតាដឹកនៅក្នុងប្រទេសឲ្យលួយកាក់នឹងវាធ្លាក់ចុះមកហើយតែរឿងទៅអស់នេះវាបានតែនៅក្នុងភាពយន្តទេតែធៀបពិតជាស្ដែងជីវិតរស់នៅប្រចាំថ្ងៃគឺត្រូវតែប្រឹងឲ្យអស់ពីសមត្ថភាពដើម្បីឲ្យជីវិតមានន័យនិងរស់នៅបាន សក្កលនៅក្នុងសង្គមបាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំមិនសមមិនចាប់តើប៉ុណ្ណាជួបគ្នានៅវីដេអូក្រៅក្រៅទៀតសូមអរគុណសូមគោរពលា